ត្រួតចាំជំនាញជនជី3របបន្តមកចាប់អារម្មណ៍ពន្ធទៅនឹងបច្ចុប្បន្នភាពប្រចាំថ្ងៃនៃជំងឺ Covid-19 នៅក្នុងតំបន់អាស៊ានដោយគិតត្រឹមព្រឹកថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2022តំបន់អាស៊ានមានអ្នកឆ្លងជំងឺ Covid-19 ចਿੰង34.9លានអ្នកនិងស្លាប់ជាង36មួយអ្នកខណៈដែលវៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ី កត្រាមោង8ព្រឹកថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2022នេះចំនួនអ្នកឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសសមាជិកអាស៊ានទាំងអស់បានកើនឡើងជាង34.9សែនអ្នកដែលនៅក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយសារជំងឺនេះសរុបជាង36ម៉ឺនអ្នកផងដែរបើទោះបីជាចំនួនអ្នកឆ្លងស្ថិតនៅក្នុងកម្រិតតិចតួជាងមុនប៉ុន្តែបើប្រៀបធៀបទៅនឹងតណ្ណន័យនៃការឆ្លងពីមួយសម័យចំនួនអ្នកឆ្លងជំងឺ Covid-19 នៅតំបន់អាស៊ានមានការកើនឡើងប្រមាណជាង10000អ្នក នេះបតាមដំណឹងពីកិច្ចតំពัวតាមដានការរីករាលដាលជំងឺកូវីដ19លើពិភពលោកវលអូមេថាវៀតណាមនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងជំងឺកូវីដ19ច្រើនជាងគេបន្ទាប់មកទៀតគឺប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ី ខាងក្រោមនេះគឺជារបាយការណ៍នៃការឆ្លងរិក្ខារជំងឺកូវីដ -19 នៅក្នុងប្រទេសអាស៊ានកិត្តិកម្មប្រឹកថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2022វៀតណាមឆ្លងចំនួន10លៀន54091នាក់ស្លាប់ចំនួន43165នាក់ឥណ្ឌូនេស៊ីឆ្លងចំនួន6លៀន52659នាក់ស្លាប់ចំនួន158695នាក់ម៉ាឡេស៊ីឆ្លងចំនួន4លៀន949846នាក់ สลับจํานวน36480เนียไทยฉลองจํานวน4เลียน692448เนียสลับจํานวน32955เนียฟิลิปปินฉลองจํานวน4เลียน5840เนียสลับจํานวน64145เนียสิงหาคมบริย์ฉลองจํานวน2เลียน112110เนียสลับจํานวน1682เนียเมียนมาฉลองจํานวน63105 229អ្នកសลับចំនួន19383អ្នកប្រៃណីឆ្លងចំនួន237656អ្នកសลับចំនួន225អ្នកឡាវឆ្លងចំនួន216260អ្នកសลับចំនួន758អ្នកកម្ពុជាឆ្លងចំនួន137993អ្នកសลับចំនួន3056អ្នក